រំពេញយុវជនម្នាក់សង្ស័យអត់ហូបបាយបានជិះម៉ូតូខ្យល់កដួលសន្លប់នៅលើចិញ្ចើមផ្លូវធ្វើឲ្យមានការភ្ញាក់ផ្អើលដល់អ្នកធ្វើដំណើរតាមផ្លូវហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 6:00 នាទីថ្ងៃទី14ខែសីហាឆ្នាំ2015ស្ថិតនៅតាមបណ្ដោយផ្លូវសាក់ពន់រុស្ស៊ីក្នុងភូមិចង់ថ្នល់ខាងលិចសង្កាត់ទឹកថ្លាខណ្ឌសែនសុខជនរងគ្រោះឈ្មោះឈុនពេតអាយុ21ឆ្នាំមុខរបរបុគ្គលិកក្រុមហ៊ុនហុងដាមានស្រុកកំណើតនៅភូមិតេជាគប់ឆ្លកស្រុកស្វាយជ្រុងខេត្តស្វាយរៀងដោយជិះម៉ូតូម៉ាក Today ពណ៌សលេខខ្មៅពាក់ស្លាកលេខកណ្ដាល 1A6178